នាងចានទីនេះលេងគួយព្រឹកព្រួយដល់ម្លឹងសោះបាទដឹងថាអញ្ចឹងទូបង្គំច្បាស់ជាមកលឿនបន្តិចព្រះអង្គម្ចាស់សៀងព្រះអង្គបញ្ជាឲ្យខ្ញុំម្ចាស់មើលថែសោះមានរឿងអីរបស់ទ្រង់ទៅបើសិនជាព្រះនាងចាងប្រាប្រួយអត់ផ្លែប្រហែលជាគ្មានរឿងទូបង្គំទេតែគួរស្ដាយទ្រង់ប្រាប្រួយមានផ្លែមន្ត្រីនៅក្បែរមិនអាចធ្វើអ្វីបានប្រកាសជាមានគេផ្ដោតដំណឹងឲ្យទូបង្គំហើយមើលទៅទ្រង់ទៅទាន់នឹងខ្ញុំម្ចាស់ណាមិននឹងហ៊ានទៅទូបង្គំទទួលបញ្ជាមកការពីពិធីជប់លៀងបើផឹកសាសបាយមិនអីទេលោកបណ្ឌិតសិនមានភាពក្លាហានហ៊ាននិយាយស្ដីដោយមិនគិតពីសេចក្តីស្លាប់តែបើប៉ះពាល់ដល់ជីវិតមែនឲ្យទូបង្គំបកស្រាយថ្វាយព្រះអង្គយ៉ាងម៉េចទៅចង់មានន័យថាទ្រង់ត្រូវតែបំផ្លាញការសប្បាយខ្ញុំម្ចាស់ភារកិច្ចជាប់ខ្លួនបើសិនជាព្រះនាងចង់សប្បាយទៅសូមរៀបបញ្ជាពីព្រះអង្គទៅឲ្យតែព្រះអង្គរាជានុញ្ញាតទូបង្គំនឹងបញ្ជាមនុស្សបាក់ឃ្លាំងអាវុធថ្វាយព្រះនាងរើសព្រួយមានផ្លែតាមចិត្តកុំដល់ព្រះនាងកាប់សម្លាប់គ្នាឈាមហូរខ្លាចជាស្ទឹងព្រះអង្គម្ចាស់សៀវស្មោះត្រង់គោរពទូននីតិខ្ញុំម្ចាស់ត្រូវតែនិយាយជាមួយព្រះអង្គឲ្យល្អឲ្យម្ចាស់បងមើលថែភារកិច្ចព្រះអង្គម្ចាស់សៀវឲ្យបានល្អបន្តិចស្មានចិត្តរំលែកទុក្ខលំបាករបស់ព្រះអង្គអរព្រគុណព្រះអង្គម្ចាស់សៀវនាងស្មានតែនាងស្ទាត់ហើយខ្ញុំម្ចាស់សុំទោសព្រះអង្គរាជានុញ្ញាតឲ្យអ្នកទាំងអស់គ្នាលេងឲ្យសប្បាយចិត្តចុះអាលីបងក៏ត្រូវបង្ខំដែរសម្រាប់គេទៅជាសម្ោចមកក្បាញ់អញ្ចឹងចាងលីសុំទោសមិនខ្ញុំមានអារម្មណ៍ថានាងចិត្តដួលខ្ញុំមិនអីទេខ្ញុំគ្រាន់តែចង់មកស្រូបខ្យល់អាកាសកុំយកទុកក្នុងចិត្តអីព្រះនាងចាងពិតជាហួសហេតុមែនម្យ៉ាងទៀតនាងជាកូនស្រីអបរាជទ្រង់មិនហ៊ានធ្វើអ្វីនាងទេខ្ញុំកំដរនាងដែរពួកយើងគួរទៅវិញហើយបើគេឃើញពួកយើងនៅជាមួយគ្នាក៏មិនល្អដែរគឺខ្ញុំខ្វះសុជីវធម៌លបងយាមមិញទៅណាមកផឹកទៅបាទមកឆាប់ទៅឆាប់ទៅ
ពោះមុខព្រះនាងចាងបងក្លាហានណាស់ខ្ញុំចង់ជួយស្រាប់បងមកពេងអូនទី4បងអត់ចេះផឹកទេពេលនេះលើចំណុះហើយមិនអាចផឹកទៀតទេតែពួកយើងជាបងប្អូននឹងគ្នាទំនាក់ទំនងក៏មិនធម្មតាដែរបងយកតែចំនួនស្រាចុះបងទី2យកតែចំនួនស្រាធ្វើឲ្យខកទឹកចិត្តឲ្យខ្ញុំមានចំពោះបងស្រីហើយបាញ់ចឹងនោះគឺមានតែបងស្ដាប់តាមអូនហើយបងទី2អូនទី4ក្បាលបងវិលហើយវិលមុខនេះចាស់ចាំអង្គុយចាស់ទៅល្អអ្នកគ្រូសាយជាណារកស៊ីប្រកាសជាផឹកច្រើនហើយថ្ងៃនេះអ្នកដែលយកស្រាមកអញ្ជើញមានអ្នកខ្លះយកស្រាមកអញ្ជើញអ្នកខ្លះចង់មកស្ទាបស្ទូងខ្ញុំពូកែផឹកណាស់ថ្ងៃនេះផឹកមិនច្រើនទេគ្រាន់តែធ្វើសវណ្ណចង់មើលភាគីម្ខាងទៀតមានកំណត់អីបន្ទាប់មកក៏ត្រូវនាំមកទីនេះមិញនេះលោកខ្ញុំឃើញនាងសន្លប់ចង់ដាស់នាងតែប៉ុណ្ណោះទើបគេនាំពួកយើងមកទីនេះតើមានន័យថាម៉េចខ្ញុំគិតថាលោកឆ្លាតឬក៏លោកល្ងងស្រីម្នាក់ប្រុសម្នាក់តើមានន័យថាម៉េចគេចង់ឲ្យយើងស្វឹងឲ្យធ្វើអីផ្ដេសផ្ដាស់កុំនិយាយតែផ្ដាស់ខ្ញុំគ្រាន់តែយកគំនិតគេមកប្រាប់លោកទេពួកគេធ្វើបែបហ្នឹងគឺដើម្បីចាប់គុំពួកយើងឯងលោកនៅមិនយល់ទៀតទេ
គេដាក់ថ្នាំលោកដើម្បីឲ្យពួកយើងធ្វើរឿងអនាចារធ្វើឲ្យខូចកេរ្តិ៍ឈ្មោះនិងបំផ្លាញអនាគតគ្រួសារជាតិលោកកំពុងត្រូវព្រះអង្គឲ្យទទួលតំណែងជាមន្ត្រីហិរញ្ញវត្ថុ បើបែបនេះព្រួយមួយបានសពពី មិនអាចចាញ់បោកគេទេខ្ញុំក៏មិនចាញ់បោកដែរ បើយប់នេះខ្ញុំពិតជាស្វឹងមែននាងធ្វើយ៉ាងម៉េច មិនអីទេបានចឹងពិតមែនខ្ញុំចាក់លោកឲ្យរបួសហើយខ្ញុំចាក់ចេញអ្នកផ្សេងនឹងបានគិតថាក្នុងវាំងមានឃាតករ នាងអាចលើកដៃរួចមែនទេ ខ្ញុំនិយាយបែបនេះគឺអាត្មានិយមបន្តិចតែលោកមិនអាចឆ្លងកាត់លោកអត់យល់ទេពេលបាត់បង់ភាពបរិសុទ្ធលោកត្រូវគេថ្កោលទោសមនុស្សគ្រប់គ្នាសូម្បីជនថោកទាបក៏ប្រមាថលោកបានជេរលោកបានរំទុកបណ្ណាក៏មិនអាចរៀបរាប់ខ្ញុំបានឆ្លងកាត់មកហើយលោកគឺជាបងចដូនមួយខ្ញុំធ្វើឲ្យលោកមានរបួសខ្ញុំរអៀសចិត្តតែខ្ញុំចិត្តនេះមិនអាចចុះនរកដាច់ខាត នេះតាណា អ្នកខាងក្រៅទៅអស់ហើយបើមិនទៅឲ្យគេមកចាប់រឿងសហ័យស្មន់នេះ តែពេលនេះនាងបើហាញមុខដូចចំពោះមុខគេពួកគេប្រកាសជាដឹងភ្លាមថាផែនការបរាជ័យ ខ្ញុំរកកន្លែងញាក់ខ្លួនលោកក៏ឆាប់ទៅរកកន្លែងមួយដែរ ខ្ញុំមិននៅទីនេះឲ្យខ្ញុំទៅតាមនាងពេលនាងភាសាឲ្យប្រុសម្នាក់ស្រីម្នាក់ធ្វើរឿងប្រេតតាមមែនទេ តាមមើលខ្ញុំមិនចេះ ខ្ញុំទទួលបញ្ជាការពាររាជវាំងពួកនាងដើរជន់លើឥដ្ឋមួយដុំណាក៏ខ្ញុំដឹងដែរហើយនេះបានជាចង់សម្រាប់សិនអីយក អត់ទេ នាងភ្លេចហើយខ្ញុំជាអ្នកបង្រៀននាងឲ្យបាញ់ព្រួយយប់នេះមនុស្សច្រើនណាស់មិនមែនមានតែម្នាក់ទេដែលសង្ស័យពីសមាជិកភាពនាងរលកនេះមិនមែនជារលកតូចទេនាងធ្វើយ៉ាងម៉េចអាចហៅចេញមកបាន នឹងតែខ្ញុំមិនចេះ មិនអាចទេ ត្រង់ មន្ត្រីយុតិធម៌បានឃុំខ្លួនមនុស្សម្នាក់នៅក្នុងដៃពួកនាងសុទ្ធតែមានចំណុចស្លាប់របស់ភាគីម្ខាងទៀតនាងមានធ្លាប់គិតទេថាពេលនេះមានអ្នកផ្សេងទៀតលោកដៃជោ ត្រង់ដឹងអីខ្លះ នាងស្មានថាមានតែនាងដែលអាចលេងខ្ញុំបានមែនទេ ត្រង់ដឹងពីអ្វីទៀត អ្វីក៏ខ្ញុំមិនដឹងដែរខ្ញុំទទួលបញ្ជាស៊ើបរឿងក្តីចូលសាវនាការច្រើនការដាក់ទោសក៏បានឃើញច្រើនដែរគ្មាននរណាម្នាក់អាចទ្រាំនឹងការធ្វើទរណកម្មបានឡើយអាលីយប់នេះនាងឆេវឆាវណាស់ហ៊ាននិយាយពាក្យសពស្យាយសិនអ៊ីយ៉ុងចំពោះមុខមហាជនព្រួយបាញ់ចេញឲ្យមិនអាចបកក្រោយបានឬមួយថានាងមិនខ្លាចទេ ត្រង់ជាផ្លេចបោកខ្លាចហាញតែ ផ្លូវរបស់ខ្ញុំសូដាដល់ម្លឹង ខ្ញុំមិនចាស់គោលលះបងអ្វីខ្លះ នឹកមិនតាន់ឃើញទេប៉ុន្តែនាងជំពាក់គុណខ្ញុំ3ដងហើយខ្ញុំត្រូវការច្រើនពេលដែលនាងអាចឲ្យខ្ញុំបានចាំខ្ញុំនិយាយ ព្រះអង្គម្ចាស់សៀងមនុស្សនៅក្នុងវាជន់អត់ដំណែក៏ត្រង់ដឹងមែនទេ តើនាងចង់ដឹងពីរឿងអី ខ្ញុំមិនចាស់ចង់ដឹងសិនអីយ៉ុង
ហើយនឹងប្រនាងចាងចង់អត់ដឹងមួយណា នាងបានទីដឹងអត់តានៅមកសួរខ្ញុំទៀត ព្រះអង្គម្ចាស់សួរខ្ញុំម្ចាស់ថាហេតុអីយប់នេះឆេះឆាខ្ញុំម្ចាស់មិនមែនជាទ្រង់មិនមានបណ្ដាញក្រៅមានតែការបដោះជីវិតខ្លួនឯងឆ្នោតយកការពិត និយាយចំពោះនាងការពុតសំខាន់យ៉ាងណាមិញ សំខាន់ជាងជីវិត បងប្អូនទាំងអស់គ្នាពួកយើងផឹកយូរហើយមិនអញ្ចឹងពួកយើងទៅដើរលេងមើលព្រះខែទេល្អណាស់ល្អណាស់ល្អណាស់អញ្ចឹងពួកយើងទៅពេលនេះទៅតើខ្ញុំដូចជាស្រេចទៅពួកយើងទៅផឹកតែជាមួយគ្នាទៅខ្ញុំក៏ស្រេចដែរខ្ញុំក៏ទៅដែរតើ មនុស្សត្រូវហើយពួកគេផឹកថ្នាំហើយត្រូវទៅមិនឆ្ងាយទេប្រកបជាទៅកន្លែងផ្សេងពួកយើងអង្គុយទៅតុកនេះតូចពេកហើយពួកយើងគ្នាច្រើនរៀងជាអៀបបន្តិចតែមកបន្តិចទៀតទៅបន្ទប់ទឹកតែផ្សេងទៀតល្អមកដល់ការនៅខាងនោះរីកហើយបិទជាសាមែនតែជាតិពួកយើងចេញមកវិញចាប់ដើមមើលប្រជុំល្អទេល្អណាស់ពួកយើងចូលទៅមើលទៅបងទី2បងទី2 ព្រះអើយនេះក្រែងជាគោទៅដឹងរបស់ជាងយកយ៉ាងតែយកកូនស្រីច្បាស់មិនបានបាច់ជាយកកូនប្រពន្ធចុងគ្រួសារជាងមិនបាច់ជានាងទៅវិញអូយយកយ៉ាងមិនបោកផឹកច្រើនពេកបងទី3ខ្ញុំក៏ផឹកច្រើនដែរនាងកោបចេញទៅអូយស្រីហប់ទៀតមកហើយនាងហ៊ានតាំងក្រែងគូរំចាំជួយផងអតាចាចូលមកចូលមកចូលមកស្រីថប់ទៀតផងស្រីថប់ទៀតប្រចាំមិនចេះផងស្រីថប់ទៀតអើយស្រីថប់អើយស្រីថប់ទៀតស្រីថប់ទៀតហើយរួចហើយចិត្តរួចហើយចិត្តបងថាទៅលៀបយប់លៀបព្រឹកលៀបថ្ងៃលៀបក្រៅពីលៀបហៅតើមានអីផ្សេងទេរឿងធំសម្រាប់មិនបានរឿងតូចត្រូវគេជ្រែកយកពួកយើងនៅក្នុងផ្ទះរងទុកប៉ុណ្ណាលោកអើយមកកូនស្រីពេលនេះខូចបែបហ្នឹងបងជាមេគ្រួសារចេះត្រឹមតែលៀបថ្នាំឲ្យទេមែនទេពួកយើងសំមុខហើយដែលត្រូវគេធ្វើបាបភាពបរិសុទ្ធក៏អស់មុខក៏ត្រូវខូចពួកយើងត្រូវទ្រាំលាក់កំហឹងឆ្កែខំក៏មិនឲ្យព្រុសដែរហីបានហើយចេញទៅកូនស្រីវាសនាពួកយើងគឺពិតជាវេទនាណាស់ម៉ែខ្ញុំមិនរងទុកទេខ្ញុំត្រូវត្រៀមការជាមួយអ្នកប្រុសចឹងកូននិយាយផ្ដេសផ្ដាស់អីហ្នឹងអ្នកប្រុសចឹងជាគូទៅដឹងបងទី3ឯងមើលតែសភាពពុកឯងទៅរឿងនេះដល់វិញពួកយើងដែរទេ
ពេលនេះឯងចង់រៀបការជាមួយអ្នកប្រុសជើឯងចង់ស្លាប់ហើយដែលបង្ខំគ្រួសារធំដល់ពេលនោះគ្រួសារពួកយើងប្រកាសជាត្រូវដាក់អនាថាហើយមុខរបស់ខ្ញុំត្រូវជាងយកចៅបំផ្លាញភាពបរិសុទ្ធត្រូវចៅជាងប៉ាងបំផ្លាញមិនអាចមានគ្រួសារអ្នកត្រឹមត្រូវណាចង់បានខ្ញុំទេឬមកខ្ញុំត្រូវនៅផ្ទះអស់មួយជីវិតឬមួយពុកម៉ែត្រូវបញ្ជូនខ្ញុំទៅសំណាក់ស្រីបរិសុទ្ធនិយាយចោលមិនស្អីរឿងដល់ដំណាក់កាលនេះហើយពុកម៉ែនៅតែមិនដឹងរសជាតិស្ដីបន្ទោសខ្ញុំផ្នែករបស់អ្នកទាំងពីរឃើញតែជាងយកចៅជាកូនស្រីគ្រួសារធំមករៀនឲ្យខ្ញុំអោនក្បាលបន្ទាបខ្លួនឲ្យគេប្រមាថជន់ឈ្លីខ្ញុំត្រូវក្រាបលូនមកដល់ពេលនេះបានត្រឹមតែឃើញជាងលាយត្រែផ្គូកូនជាមួយគ្រួសារថ្នាក់ទី3អ្នកទាំងពីរធ្លាប់គិតដើម្បីខ្ញុំម្ដងទេពេលនេះឃើញខ្ញុំដើរមុនជាងយកចៅមួយជំហានលើសនាងបន្តិចផ្ទះធំនៅមិនទាន់លោឡាផងពុកជន់ឈ្លីខ្ញុំមុនទៅហើយហេតុអីខ្ញុំមិនអាចរៀបការជាមួយអ្នកប្រុសចៅបានកូនស្រីអើនេះឯងបំផ្លាញខ្លួនឯងហើយឯងមិនត្រឹមតែផ្ដាច់ផ្លេចខ្លួនឯងទេនៅបំផ្លាញមុខមាត់គ្រួសារយើងទៀតហេតុអីក៏ឯងគិតថាពុកនេះមិនគិតអំពីឯងមិនចឹងខ្ញុំអាចធ្វើអីបានខ្ញុំគ្រាន់តែជាកូនស្រីប្រពន្ធចុងខ្ញុំក៏ចង់ឲ្យពុកខ្ញុំធ្វើជាមន្ត្រីដែរអត់អីធម្មតាបងមិនដែលសួរនាំកូនស្រីទេថ្ងៃនេះបងចង់វាយនាងខ្ញុំយល់ថាកូននិយាយត្រូវតែសារតែបងជាកូនប្រពន្ធចុងមុននឹងក្លាយគឺត្រូវអោនក្បាលគ្រួសារធំជាស្អីទៅកូនប្រពន្ធចុងជាបងបានហើយឬនៅខុសមកពីបងតាំងស្មារតីបន្តិចទៅនេះមិនមែនជាពេលត្រូវយំទេរឿងបន្ទាប់ពួកយើងត្រូវរកមធ្យោបាយឆ្លងឲ្យផុតទុក្ខលំបាកមួយនេះពិបាករត់គេចខ្លាំងណាស់រឿងមង្គលការរបស់យ៉ាងយោយ៉ាបានលុបចោលហើយអូនត្រូវដឹងគ្រួសារធំដើម្បីមង្គលការនេះពួកគេគិតយូរប៉ុណ្ណាពួកយើងនៅទីនេះបានស្រួលគឺដោយសារតែគេមិនទាន់សម្រុកចូលមកខ្ញុំអត់គិតអញ្ចឹងទេបងសម្លឹងអីរឿងប្រុសស្រីអ្នកណាទៅស្មានបាននោះអ្នកប្រុសនោះគេបង្ខំកូនយើងគឺពួកយើងជាអ្នករងទុក្ខជីស៊ូយៀនគេសំអាងអីជីស៊ូយៀនគេគួរតែចេញមុខជំនួសពួកយើងអាចចាំយកយ៉ាឲ្យគេធ្វើឲ្យមុខកូនស្រីយើងទៅជាបែបនេះខ្ញុំត្រូវទៅវាយគេវិញទៅបានអាយ៉ាលោកស្រីសម្រាប់សិនទៅទោះជាពេលនេះសម្រុកចេញទៅបងធំក៏មិនអោយយុយ៉ាហើយនឹងមានប្តីជាមួយគ្នាដែរដាក់បងមិនសុខចិត្តទេវាគឺជារឿងថ្ងៃក្រោយទេពេលនេះរឿងសំខាន់គឺមិនអាចឲ្យកូនយើងជាមួយចាំងយកយ៉ាឆ្លោះគ្នាទេឲ្យតែគេទាំងពីរនេះមានសត្រូវរួមគ្នារឿងអ្វីក៏ដោះស្រាយបានដែរអូនចង់ថាចាំងលីងម៉ែដោះសុនចាទៅចាត់ចែងមនុស្សមកសម្អាតទីនេះមកបន្ទាប់មកបដូរឈុតថ្មីឲ្យនាងចាបង្ករឿងឆ្អែតហើយហ៎ខ្ញុំទុកគេជាឆ្កែស្មោះត្រង់ទោះយ៉ាងណាក៏មិនដណ្ដើមឆ្នាំងបាយគេដែរដូច្នេះទើបនាំគេទៅគ្រប់កន្លែងស្មានមកដល់ថាដណ្ដើមមនុស្សរបស់ខ្ញុំអ្នកម៉ែខ្ញុំមិននឹងអាចទ្រាំនឹងកំហឹងនេះបានឯងគិតថាឯងខំមិនទាន់គ្រប់គ្រាន់ទៀតខ្ញុំខុសត្រង់ណាទោះជាឯងខឹងរឿងឡើងលើក្រែតែក៏មិនគួរនៅចំពោះមុខអ្នកដទៃឈោតមុខគេដែរនាំមកផ្ទះឲ្យបិទទ្វារប្រកាសជាមានវិធីជាច្រើនចាត់ការគេពេលនេះចាំងខូចសម្រស់ពុកឯងជាកូនច្បងជាមេគ្រួសារនៅខាងក្រៅគឺជាអូប៉ារ៉ាដែលមានចិត្តសប្បុរសគេខូចសម្រស់អស់កំពុងជុំស្លាប់រស់នៅចំពោះមុខពុកឯងពួកយើងត្រូវតែទៅជួយឯងបញ្ចេញកំហឹងមកពេលតែមិនដឹងថាឯងកំពុងទៅទប់ភ្លើងឲ្យនាងហើយគេគឺជាត្រីងាប់មួយក្បាលតែតិចតួចប៉ុណ្ណឹងទេអាចឲ្យគេកន្លះខ្លួនបានគឺគេតាក់គូដណ្ដឹងខ្ញុំមុនឯណាផតាំងបើគេចោទជើយានប៉ាងចាប់បង្ខំគេឯងថាយ៉ាងម៉េចវិញរឿងខ្លាចជាបែបនេះជាកំហុសរបស់ខ្ញុំមែនទេឬមួយខ្ញុំត្រូវបើកភ្នែកមើលអ្នកផ្សេងបំផ្លាញមង្គលការរបស់ខ្ញុំការភ្ជាប់ពាក្យរបស់ឯងនឹងគ្រួសារជើគឺមិនអាចបកក្រោយឡើយពុកឯងប្រកាសជាមិនព្រមឲ្យឯងរៀបការចូលគ្រួសារជើទេទោះឯងនៅមានអ្នកចង់រៀបការទៀតគ្រួសារជើក៏មិនហ៊ានដណ្ដឹងយកដែរឯងទទួលយកក៏បានមិនទទួលយកក៏បាននេះជាការពិត
កម្មប្រកាសជាមានបាបកម្មមកពីដំបងខ្ញុំមិនស្ដាប់តាមម៉ែទៅមកបង្កាច់ជាងលីនឹងយាកស៊ឺជាក៏មិនទទួលបាបកម្មបែបនេះដែររឿងខ្លួនឯងដោះស្រាយមិនបាននៅនិយាយហេតុផលទៀតឯងយល់ថាសំអាងលើជាងអាចតាក់តោកជើយយិនប៉ាងបានមែនទេឯងភ្ជាប់ពីជាមួយអ្នកប្រុសជើមិនមែនមួយថ្ងៃពីរទេបើគេចង់តាក់ហេតុអីមិនតាក់តាំងពីយូរនៃរបស់ម៉ែគឺនាងត្រូវគេប្រើប្រាស់ពេលនេះឯងនឹងជាងខ្លាយទៅជាបែបនេះឯងយល់ថានៅក្នុងផ្ទះអ្នកណាសប្បាយចិត្តជាងគេជាងលីរឿងមង្គលការចប់ហើយក៏ចប់ទៅម៉ែនឹងរកអ្នកដែលល្អជាងនឹងឲ្យឯងតែបញ្ជីមួយនេះត្រូវតែគិតឲ្យច្បាស់ជាមួយអ្នកធ្វើបាបឯងពិតប្រាកដយានប៉ាយមកហើយពួកឯងមានអីចង់និយាយពេលនេះនិយាយបានបងធំបងដាក់ទូខ្ញុំចុះក្រោយឡើងនិយាយមកធ្វើអញ្ចឹងសមជាស្អីទៅបានបំផ្លាញគោលការណ៍យុយ៉ាងនឹងគ្រួសារជើមកពីខ្ញុំអប់រំកូនមិនបានល្អខ្ញុំមិនក៏បីនឹងពួកបងគួរតែដាក់ទូម្សិលមិញពួកឯងបង្ករឿងធំពេកហើយនោះគឺជារាជវាំងមិនមែនផ្ទះខ្លួនឯងទេខ្ញុំដឹងថាហេតុអីលោកប្តីខឹងមានរឿងបែបនឹងកើតឡើងបាត់ដេញដោលបន្តទៀតគឺជាគ្រោះរបស់គ្រួសារយើងទាំងពីរពួកគេពិតជាហួសហេតុមែនតែពេលនេះព្រះអង្គមិនមានបន្ទូលអ្វីទេនោះគឺជាសំណាងពួកគេហើយរឿងម្សិលមិញខ្ញុំនិងលោកស្រីនាងជានហៅបានធ្វើកិច្ចព្រមព្រៀងសម្ងាត់មួយសុទ្ធតែជារឿងអាម៉ាស់ចំពោះគ្រួសារទាំងពីរពួកគេក៏ចង់បំបត្តិរឿងនេះដែរពាក្យចចាមអារាមខត់មិនបានតែក៏មិនអាចឲ្យកើតរឿងធំទៀតដែរថ្ងៃនេះនៅក្នុងសវនាការក្រសែភ្នែកមន្ត្រីទាំងអស់នោះមើលមកខ្ញុំគឺជាការសាច់ចំអកយិនស៊ីងបើពិតជាមានចិត្តលឿនអ្នកប្រុសចៅឆាប់និយាយចេញមកមិនរួចទៅហើយហ៎ចាំបាច់ធ្វើរឿងនាំឲ្យខ្មាស់គេបែបនេះធ្វើអីខ្ញុំរៀនកូនមិនបានល្អសូមអ្នកម៉ែដាក់ទូមានឪពុកណាបង្រៀនកូនបែបនេះបែរជាធ្វើឲ្យបាក់មុខបងជាទួតមួយខ្លួនឯងឈ្មោះអាស្រូវបែបនេះបើផ្សាយចេញទៅអ្នកណាហ៊ានមកដណ្ដឹងអ្នកម៉ែរឿងនេះយោយ៉ាងពិតជាមិនត្រូវមែនតែគេនឹងប្រុសចៅមានមនោសញ្ចេតនាជ្រាលជ្រៅតាំងពីនៅក្មេងមកម្លេះឆេវឆាវខ្វះការពិចារណាមកពេលគឺជារឿងធម្មតាទេបើគុំតែធ្វើខុសមុនយុយ៉ាងក៏មិនធ្វើបែបនឹងដែរទោះនិយាយយ៉ាងណាគឺសុទ្ធតែជាកំហុសរបស់ថ្ងៃនេះខ្ញុំនាំមកចង់វាយចង់ជេរគឺស្ដាប់តាមបងប្រុសទាំងអស់តាមធម្មតាយុយ៉ាងនិងរស់នៅចុះសម្រុងគ្នាណាពួកយើងចិត្តស្និទ្ធជាមួយគ្រួសារជើនេះក៏មិនមែនជារឿងមួយថ្ងៃពីរដែរហេតុនេះទើបយុយ៉ាងមិនទាន់រៀបការក្មេងៗតាមធម្មតារស់នៅស្រឡាញ់គ្នាខ្ញុំមើលឃើញទាំងអស់ជាក្មេងល្អមិនក៏ស្រាប់តែប្រព្រឹត្តល្ងាល្ងឿននោះបើគុំតែយុយ៉ាងឃើញផ្ទាល់ភ្នែកប្រាប់ខ្ញុំក៏ខ្ញុំមិនជឿដែរបើគុំតែគេរៀបគម្រោងរបស់ខ្ញុំទោះជាត្រូវឲ្យខ្ចីថ្លាំដោះក៏នាងមិនហ៊ានធ្វើដែររៀបគម្រោងអ្នកណារៀបគម្រោងកូនឆាប់និយាយទៅកូនអំប្រអំស្រីការពិតខ្ញុំមិនចេះផឹកស្រាទេតែពិធីជប់លៀងថ្ងៃនោះបងទី2បញ្ច្រកស្រាខ្ញុំរហូតពេលខ្ញុំផឹកច្រើនហើយវិលមុខចង់សម្រាកបងទី2ក៏គ្រាខ្ញុំប្រាប់ថានាំខ្ញុំទៅសម្រាកនៅបន្ទប់ផឹកតែក្នុងការចងចាំពួកយើងដើរយូរខ្លាំងណាស់ពេលនេះខ្ញុំនឹកឃើញឡើងវិញខ្លាចតែទៅដល់កន្លែងសម្ងាត់ដល់មកទ្វារបន្ទប់បងទី2មានចេតនាចាក់ចេញកាលនោះខ្ញុំវិលមុខពីបាក់ទ្រាំមិនបានគិតច្រើនគ្រាន់តែចង់សម្រាកក៏ចូលក្នុងបន្ទប់មិនដឹងទៅថាអ្នកប្រុសចៅនៅក្នុងនឹងគាត់ក៏ស្វឹងខ្លាំងដែរហើយបានទុកខ្ញុំថាជាបងទី3បន្ទាប់មកក៏កាលនោះខ្ញុំភ័យគ្មានពលឹងក្នុងខ្លួនទេខ្ញុំខំរើបបំរើបានតែជាស្រាក្នុងខ្លួនគ្មានកម្លាំងចុងក្រោយក៏មិនឈ្នះកម្លាំងមនុស្សប្រុសចុងក្រោយមកបងទី3ក៏បង្ហាញខ្លួនបើជាកន្លែងស្ងាត់ហេតុអីបានជាយុគយ៉ាវទៅខ្ញុំមិនហ៊ាននិយាយផ្ដាស់ទេឆាប់និយាយទៅកូននិយាយទៅមិនអីទេនិយាយមកក្រោយមកខ្ញុំលើកគេនិយាយថាពេលបងទី2គ្រាខ្ញុំទៅបន្ទប់តែហើយស្លាប់ទៅវិញប្រាប់បងទី3ប្រាប់ថាគាត់រកខ្ញុំមិនឃើញបងទី3បារម្ភពីខ្ញុំក៏ទៅរកនៅបន្ទប់តែទាំងបញ្ញាបន្ទាប់មកក៏មានរឿងបែបនេះផងខុសមកពីខ្ញុំស្រុកទៅខុសមកពីខ្ញុំតែខ្ញុំស្គាល់ដែនកំណត់មិនគួរនៅក្នុងពិធីជប់លៀងក្នុងវគ្គទទួលសារពីបងទី2ទេក៏មិនស្វឹងសាងកំហុសធំប៉ុណ្ណឹងចឹងដែរ
ហើយចាំយកយ៉ាងនឹងចាំលីមកទាំងអស់មកឲ្យគេទាំងពីរនាក់និយាយទន់មុខគ្នាឲ្យច្បាស់តើជាកំហុសរបស់អ្នកណាដាច់ខាត់មិនអាចអត់អន់ទេ ពិធីជប់លៀងក្នុងវាំងខែនោះគ្រោះថ្នាក់ណាស់សំណាដែលបងចេះការពីចុងក្រោយស៊ើបរឿងបានរលូនទៀតរលូនតែចែកបានទេបងស្រីតែម្នាក់នោះគឺប្រនាងចាងខ្លាចតែថ្ងៃក្រោយកាន់តែពិបាកទេដល់មកខ្ញុំយល់ថាចំពោះព្រះភ័ក្ត្រព្រះអង្គខ្ញុំមានឱកាសតែម្ដងគត់គឺត្រូវបកស្បែកមុខគេឲ្យគេមកជួបខ្ញុំប៉ុន្តែគឺខ្ញុំមិនដែលគិតថាគេនោះគឺជាព្រះនាងគេបញ្ជាតែមួយម៉ាត់គ្មានអ្នកណាហ៊ានជំទាស់បងស្រីបងមិនមែនអាណិតសិនអ៊ីយ៉ុងទេដឹងសម្រាប់ប្រពន្ធការពិតជាទោសដែលមិនអាចលើកលែងបានអាណិតគេមិនសមទេបងស្រីអញ្ចឹងថ្ងៃក្រោយពួកយើងគិតធ្វើយ៉ាងម៉េចអ្នកនាងលោកម្ចាស់ឲ្យអ្នកនាងទី2ទៅសំណាក់វ៉ាន់ហ្វឹងប្រាប់ថាមានរឿងចង់សួរបងស្រីនាំពាក្យមកពេលនេះមិនមែនជារឿងល្អទេដឹងអ្នកដែលបកមកខាងគេដឹងខ្លួនហើយលីអឺកាលពីម្សិលមិញនៅក្នុងវាំងតើមានរឿងអីកើតឡើងទៅជំរាបលោកពងម្សិលមិញកូនផឹកច្រើនមិនដឹងថាពុកចង់សួរកូនពីរឿងអីទេនាងកុំធ្វើពើរឿងរបស់ជាងអ៊ីអឺនឹងចង់យានប៉ាងនាងនិយាយឲ្យច្បាស់មកអូនទី3ចង់សួររឿងនេះហេម្សិលមិញខ្ញុំត្រូវបងអូនទី4បញ្ច្រកស្រែរឿងស្វឹងបន្តិចបងអូនទី4គ្រាខ្ញុំទៅបន្ទប់ក្បាញ់នោះរឿងអ្នកប្រុសចាស់នៅបងអូនទី4ថ្ងៃនេះពេលភ្ញាក់ឡើងទើបឮគេនិយាយគ្នានិយាយផ្ដេសផ្ដាស់នាងមិននឹងអាចដឹងទៅបើកុំតែនាងលេងផ្លូវងងឹតបងអូនទី4មិននឹងអាចចូលបន្ទប់ចាស់យានប៉ាងបានខ្លាចតែនាងលេងល្បែងមានចេតនាបញ្ឆោតបងអូនទី4ទៅទីនោះត្រូវក្រោយពេលខ្ញុំចូលទៅទើបដឹងថាអ្នកប្រុសចាស់នៅក្នុងនោះនិយាយទៅចែកដល់ណាក្រោយពេលបងអូនទី4គ្រាខ្ញុំចូលបន្ទប់សម្រាប់តែមួយផ្លែសោះមនុស្សម្នាក់ទៀតក៏ត្រូវអ្នកក្នុងវាំងនាំចូលបន្ទប់ខ្ញុំអូនទី3គាត់ដឹងថាជាអ្នកណាហើយខ្ញុំមិនដឹងតើគឺយេស៊ូជាគេផឹកស្រាច្រើនចង់រកកន្លែងសម្រាប់ដែរតែមិនដឹងហេតុអីត្រូវនាំគេចូលបន្ទប់ខ្ញុំសំណាងល្អណាស់ពិតមែនពួកយើងស្វឹងតែដឹងខុសត្រូវប្រុសស្រីនៅបន្ទប់តែមួយគឺមិនសមរម្យបន្ទាប់មកពួកយើងក៏ចែកផ្លូវគ្នាត្រូវហើយខ្ញុំបានលើរឿងគួរចាប់អារម្មណ៍មួយទៀតអូនទី3ពេលក្រានទ្វារបន្ទប់អ្នកប្រុសចឹងមិនទាន់ឃើញមនុស្សផងពេលនោះគឺបងអូនទី3លន់មកស្រែកថាបងទី2រឿងនេះយ៉ាងម៉េចហ្នឹងនិយាយផ្ដេសផ្ដាស់ខ្ញុំគ្មានទេមានសិស្សបងអូនប្រហែលអ្នកនៅជាមួយគ្នាគឺពិតជាបានលឺហើយបងអូនទី3ហេតុអីមិនទទួលស្គាល់អញ្ចឹងការពិតពេលតកកុហកស្រែកឲ្យមនុស្សខុសជារឿងធម្មតាទេបងអូនទី3កំភៃអីលោកបងពេលកូនចូលបន្ទប់មិនបានប្រមាណផងយេស៊ូជាក៏ចូលមកដែរបន្ទាប់មកពួកយើងក៏បាច់គ្នាទៅយេស៊ូជាធ្វើសាកសីបានកូនគ្មានឱកាសនាំបងអូនទី4ចូលបន្ទប់អ្នកប្រុសចៅទេយេស៊ូជាបងចដូនមួយបងប្រកាសជាជួននិយាយឲ្យបងហើយថាមិនត្រូវពួកបងត្រូវគ្នាផងពេលនោះនាងភ្លេចបាត់ហើយនាងថាខ្ញុំនាំនាងទៅបន្ទប់អ្នកប្រុសចៅនៅពេលដែលគេមានគំនិតមិនត្រឹមត្រូវហេតុអីក៏មិនហៅឲ្យគេជួយក្នុងវាំងមនុស្សច្រើនណាស់បាននាងស្រែកឲ្យគេជួយពេលនេះនាងពិតជាមិនទៅជាបែបហ្នឹងទេនោះគឺដោយសារបាត់ខ្ញុំបញ្ចេញសម្លេងនឹងត្រូវគេដឹងខ្លាចប៉ះពាល់ដល់គេឈ្មោះបងទី3និងអ្នកប្រុសចៅអូនទី3រំភើបទេអូនទី4សុខចិត្តបំផ្លាញគេឈ្មោះខ្លួនឯងការពារគេឈ្មោះបងអូនទី3ជាមួយអ្នកប្រុសចៅអញពីអ្នកបងប្អូនមនុស្សសញ្ចេតនាល្អមែនលីអឺឯងឈប់ចាស់បងអូនឯងទៀតទៅការរឿងបែបនេះក្នុងចិត្តនាងពិបាកទ្រាំជាអ្នកណាទាំងអស់ខ្ញុំក៏ពិបាកជំនួសបងអូនដែរ
តែខ្ញុំមិនដាច់គិតថាទឹកកខ្វក់ទាំងអស់នេះត្រូវចេះលើខ្ញុំប្រកែកប្រមាណម៉ាត់ដើម្បីខ្លួនឯងមិនបានទេបងឈប់ប្រកែកទៀតទៅគឺបងចេះទឹកកខ្វក់ដាក់ពួកខ្ញុំថាមិនត្រូវពេលប្រឡងយាស៊ឺជាលួចតែតងបងស្កាត់ផងដូច្នេះទៅបងយកគេធ្វើជាខែលឯងមិនជឿយាស៊ឺជាបានចុះព្រះអង្គម្ចាស់សៀឯងជឿទេតាក់ទងអីជាមួយត្រង់ដែរជំរាបលោកបងព្រោះពេលបងទី4នាំខ្ញុំចូលបន្ទប់ពេលចេញមកវិញខ្ញុំអត់ស្គាល់ផ្លូវទេឆៃបានជួបព្រះអង្គម្ចាស់សៀព្រះអង្គម្ចាស់សៀជាអ្នកជូនខ្ញុំមកកន្លែងដើមវិញការពិតគឺពុកចង់រកយុត្តិធម៌ឲ្យបងទី3កូនដឹងតែច្រើនកូនចេញមិនមែនជារឿងធំទេបានអ្នកផ្សេងដឹងថាបងប្អូនគ្រួសារជាងអត់ត្រូវគ្នាអត់មានផតតាំងប៉ុន្តែខំគ្នាបែបនេះមិនដឹងថាមានអ្វីត្រូវកាត់ឡើងខ្លះទេសូមលោកពុកត្រេះរីចាលីកុំប្រកែកធ្វើពុតពេកយូរយ៉ាងអំប្រុសមកអត់ច្បាស់ទៅមិនអាចចាប់ត្រឹមនឹងទេច្បាស់ខ្ញុំវេទនាណាស់អំប្រុសមកជីវិតនេះខ្ញុំគួរធ្វើយ៉ាងម៉េចទៅកូនស្រីខ្ញុំថ្ងៃក្រោយគិតយ៉ាងម៉េចទៅបានហើយពេលនេះគ្រូសាមានរឿងអាស្រូវពួកឯងនឹងមានមុខមកឆ្លោះគ្នាទៀតបើផ្សាយចេញទៅឲ្យគេដឹងថាបងប្អូនចេះទឹកកខ្វក់ដាក់គ្នាទៅវិញទៅមកមិនខ្លាចជារឿងកំ pl ែងក្រៅមេឃទៅហើយអង្គខ្លាចជាបាយហើយខុសត្រូវសំខាន់ណាស់មែនទេពួកឯងមិនគិតមើលទៅពេលនេះនាងល្អិតទី4ខូចសម្រស់ថ្ងៃក្រោយធ្វើយ៉ាងម៉េចនាងល្អិតទី3គូនឹងដឹងធ្វើរឿងបែបនេះថ្ងៃក្រោយគួរធ្វើយ៉ាងម៉េចអ្នកម៉ែបន្ទោសត្រូវខ្ញុំដោះស្រាយមិនបានល្អរឿងនេះត្រូវដោះស្រាយយ៉ាងណាខ្ញុំនឹងពិភាក្សាជាមួយនឹងបងទី3ពួកឯងចេញទៅនិយាយគ្នាទៅកុំឆ្លោះគ្នាទីនេះបាទចានាងល្អិតឯងនៅសិនរវាងនឹងអ្នកប្រុសចៅការពិតរឿងវាយ៉ាងម៉េចលោកយាយស្រឡាញ់ខ្ញុំណាស់ខ្ញុំមិនហ៊ានលាក់បាំងទេយប់មិញចៅយានប៉ាំងឲ្យក្តាស់ខ្ញុំមួយសន្លឹកខ្ញុំមិនខ្វល់ទេខ្លាចអ្នកផ្សេងគេដឹងខ្ញុំបានលាក់វាទុកគិតថាចាំចប់ពិធីចាំដោះស្រាយគ្នាទៀតពេលខ្ញុំបានឮរឿងប្អូនទី4ជាមួយអ្នកប្រុសចៅតែខ្ញុំនឹកឃើញក្តាស់មួយសន្លឹកដែលនៅជាប់នឹងខ្លួនតែមិនដឹងបាត់ពេលណាជាស្រីមិនដឹងធន់ស្រាលមែនក្រោកឡើងឯងគួរតែដឹងខុសខ្ញុំគួរតែលាក់ក្តាស់នោះឲ្យបានល្អរឿងនេះមិនពាក់ព័ន្ធនឹងឯងទេយាយនិយាយពីកំហុសរបស់ឯងលោកយាយភ្លេចថាយាយធ្លាប់ប្រាប់ឯងថាម៉េចហើយហ៎លោកយាយបានប្រាប់ថានៅក្នុងវេនមើលថែខ្លួនឲ្យល្អមើលថែបងប្អូនឲ្យល្អបើមានរឿងអីកុំលាក់ទុកក្នុងចិត្តម្នាក់ឯងត្រឡប់មកវិញជម្រាបលោកយាយចុះឯងធ្វើយ៉ាងម៉េចស្អីក៏ឯងមិនប្រាប់យាយបានត្រឹមតែឲ្យគេមកប្តឹងមុនមួយជំហានចេះទឹកកខ្វក់ដាក់ឯងពេញខ្លួនកើតរឿងហើយទៅលៀងជំរះហើយជាមួយអ្នកចេះទឹកនោះប្រកែកយកស្លាប់រស់ការពិតសុទ្ធតែជាគ្រួសារតែមួយមានសុខរួមសុខមានទុក្ខរួមទុក្ខដល់ចុងក្រោយទុក្ខលំបាកនេះត្រូវឯងលេបទៅវិញលោកយាយឬឯងមិនជឿយាយខ្ញុំអត់ហ៊ានទេថ្ងៃក្រោយមិនថាមានរឿងអីឯងអាចប្រាប់យាយបានទាំងអស់យាយមិនមែនជាមនុស្សមិនបែងចែកខុសត្រូវទេតែរឿងនេះមិនអាចមិនដាក់ទោសទេដាក់ទោសឯងត្រឡប់ទៅវិញសរសេរធម៌10ចប់នាងល្អិតទី3និងទី4ក៏ដាក់ទោសសរសេរពីដំណំស្ត្រី20ចប់ដែរខ្ញុំព្រមទទួលទោសពុកហាត់ឲ្យពួកខ្ញុំនឹងចាំងគេមានសមាជិកជាអ្វីមិនគេសំជាមួយខ្ញុំទៅយ៉ាងម៉េចពេលនេះក្នុងចិត្តឯងនៅចង់រៀបការជាមួយចាំងយកយ៉ាវទៀតពុកខ្ញុំសូមវងខ្ញុំនឹងថាខ្ញុំធ្វើខុសខ្ញុំទៅសុំទោសយ៉ាងយកយ៉ាវនេះប្រកាសជាលើកលែងទោសខ្ញុំលើកលែងទោសឲ្យឯងពុកឯងបង្ករឿងធំយ៉ាងនេះគ្រោះចិត្តមកដល់ហើយពេលនេះនៅមិនទាន់ដឹងខ្លួនទៀតឯងស្មានថាពិតជាអាចរៀបការជាមួយចាំងយកយ៉ាវបានឯងបើច្បាស់ទៅលិខិតផ្ដាច់ជារបស់គ្រួសារជាងបាក់យ៉ាមកហើយអ្វីពិតតែចាំងជាកូនស្រីរបស់ប្រពន្ធចុងដល់ដំណាក់កាលនេះហើយបើគ្មានអ្នកណាដែលនឹងនាងមនុស្សរងីលងើពេលនេះធ្វើឲ្យប៉ះពាល់ដល់ជីវិតបានដល់ពេលនោះព្រះអង្គខ្ញាល់គុំថាឡើយអបរាជចាំងដោះលែងយើងឬអត់គុណសម្បត្តិដែលដូនតាបន្សល់ទុក
កិត្តិយសនិងឋានៈក៏លែងសល់អ្វីដែរឯងយល់ដែរទេ ពុកតែខ្ញុំ យើងប្រាប់ឯងតើឯងបានធ្វើដាក់ចាំងយ៉ាងម៉េចនោះគឺជារឿងរបស់ឯងប៉ុន្តែនាងបាត់បង់ភាពបរិសុទ្ធដោយសារឯងគ្រួសារជើត្រូវតែផ្ដល់កិត្តិយសដល់នាងផ្លូវបានរៀបចំឲ្យពួកបងរួចហើយលទ្ធផលពួកបងបាច់ទៅដើរផ្លូវបែកមានចន្លោះឲ្យគេធ្វើសកម្មភាពឯងបដៅត្រូវហើយថ្ងៃក្រោយបងត្រូវទៅអប់រំយុវយ៉ាងឲ្យបានល្អជាងលីឲ្យទៅនៅគ្រួសារជាងថ្ងៃក្រោយគង់តែមានមធ្យោបាយទប់ទល់ទេបើកុំតែខ្ញុំសម្រាប់សម្រួលនៅចំពោះព្រះភ័ក្ត្រព្រះអង្គខ្លាចតែរឿងនេះមិនចប់ដោយងាយនោះទេបងស្រីនៅហត់ហើយថ្មីនេះមានសកម្មភាពដែរទេបងលើរាជពេទ្យថាបើយឺតតែប្រហែលឆ្នាំទៀតមិនល្អទេនេះពុកឲ្យបងមកសួរខ្ញុំហ៎គ្មានទេគឺកំណត់បងគិតផ្ដេសផ្ដាស់ខ្លួនឯងក៏មិនមែនជាកំណត់ផ្ដេសផ្ដាស់អីដែរនេះមិនមែនជារឿងត្រូវតែសាទេពេលនេះវ័យខ្ញុំជ្រេហើយព្រាបមិនបានកើតពីនៅក្មេងទេឮថាព្រះពោធិសត្វនៅវិហារធានសៀងស័ក្តិសិទ្ធិខ្ញុំត្រៀមទៅសុំសិលមួយរយៈថែទាំខ្លួនបួងសួងសុំកូនចៅបើប្អូនស្រីចង់ទៅសុំសិលបងមានរឿងមួយចង់សុំគឺត្រូវមើលលើឯងគិតចំណេញនិយាយមកមកបែបហ្នឹងអញ្ចឹងទុកឲ្យខ្ញុំជាអ្នកទៅបដៅគេទៅចុះ如果没有快乐的记忆，怎能穿越悲伤的境地？两句冰冷无情的身躯，牵着手，是否能度过雪季？冷风中，长夜里，拥抱着残留的暖意。海之深，不见底，可否埋葬昨天的叹息？下去，哪怕一线生机。无论悲伤或欢喜，我都相信你，宁愿困在世界的两极。活下去，耗尽所有勇气。下去，直到你呼吸，穿越半生的孤寂，只为遇到你。颠沛之后，就不再远离。颠沛之后，就不再远离。